មកលើកនេះមិនលក់ខោអាវទេណា មកលើកនេះញ៉ាំនំបញ្ចុកសម្លខ្មែរអ្នកអូស្ត្រាលីនឹកឃើញឃ្លាននំបញ្ចុកសម្លខ្មែរព្រឹកមិញមានអីនៅផ្ទះងាយស្រួលតាពួកម៉ាក់តំមកពីប្រទេសខ្មែរយើងហ្នឹងគេឲ្យគ្រឿងឲ្យត្រីគេបុកស្រាប់ស្រាប់ហ៎ដល់អញ្ចឹងមានអីងាយស្រួលទាញមកផ្លឹបនេះឃើញទេតាមផ្លែតហ្នឹងបានហូបហើយបងប្អូននេះដាំទឹកក្តៅដាក់មន់ចាស់មួយទៅមន់ឡការីយើងហ្នឹងណាស្ងោរយកជាតិទៅណាហ្នឹងហើយស្ងោរទៅរងាស់បន្តិចទៅចារងាស់បន្តិចទៅ រួចហើយងាយស្រួលណាដាក់ទឹកក្តៅដាក់នំបញ្ចុកក្រៀមហ្នឹងចូលទៅមកប្រទេសគិតថាមិនគ្រាន់ទេពីប្រទេសมันគ្រប់ពីប្រទេសនៅតែមិនគ្រប់ទៀតណោះដល់ល្ងាចបន្តិចស្ងោរថែមទៀតណោះព្រោះកូនបើញ៉ាំដែរ កូកូអំផ្លែទៅយកទៅលាងទឹកត្រជាក់ទៅណាបងប្អូននេះត្រីមិញកាត់ហើយបងចូលបងចូលចាស្លគាត់ធ្វើឆ្ងាញ់ឆ្ងាញ់របស់គាត់ឯនេះចយងចេកមួយចង់30រៀលនៅអូស្ត្រាលីចយងចេកនៅស្រុកខ្មែរយើងថោកនំបញ្ចុកនេះចាប់គ្មានសណ្ដាប់ធ្នាប់ទេឲ្យតែបានញ៉ាំ ឆ្ងាញ់ណាស់បងប្អូនណាយូរយូរញ៉ាំស្លខ្មែរម្ដងឆ្ងាញ់ម៉ែឆ្ងាញ់អរគុណច្រើនហេងហេង។